សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកមេរៀនមួយដែលតកតងទៅនឹងកាលទាំង12របស់ភាសាអង់គ្លេសមកបង្ហាញដល់អ្នកទាំងអស់គ្នាអញ្ចឹងកាលទាំង12ហ្នឹងវាមានកាលគោលធំ3គឺយើងមាន present យើងមានបច្ចុប្បន្នយើងមាន past ហើយនិង future គឺយើងមានបច្ចុប្បន្នអតីតកាលហើយនិងអនាគតអញ្ចឹងហេតុអីបានជាវាមានដល់ទៅ12ព្រោះអីនៅក្នុង3ហ្នឹងគឺវា1បែងចែកចេញជា4ទៀត1បែងចែកចេញជា4អញ្ចឹងវា12ហើយខ្ញុំនឹងលើកយកវាម្ដងមួយមកបង្ហាញដល់អ្នកទាំងអស់គ្នាអញ្ចឹងវីដេអូដំបូងគេគឺខ្ញុំលើកយកអំពី present simple អញ្ចឹងដើម្បីឲ្យដឹងថាតើប្រយោគកាល present simple ហ្នឹងវាមានទម្រង់បែបណាគេប្រើបែបណាវាមានលក្ខណៈអីខ្លះគឺយើងចូលមើលនៅក្នុងវីដេអូនេះទាំងអស់គ្នាខាងក្រោមនេះគឺជាទម្រង់របស់ present simple អញ្ចឹង present simple គឺយើងមាន subject plus verb 1 plus object ប្រធានបូកជាមួយកិរិយាសព្ទខ្ទង់ទី1បូកជាមួយនឹងកម្មបត្តិរបៀបប្រើទី1 The present simple is used to express an action that happens again and again or present habit បានន័យថា present simple គឺយើងប្រើមកដើម្បីបង្ហាញពីសកម្មភាពមួយដែលកើតឡើងដដែលឬក៏ជាទម្លាប់ក្នុងកាលបច្ចុប្បន្ន Examples ឧទាហរណ៍ I go to work by motorcycle every day អញ្ចឹងសកម្មភាពហ្នឹងគឺវា happen again and again He smokes 20 cigarettes a day He smokes 20 cigarettes a day គាត់ជក់បារីមួយថ្ងៃ20ដើមអញ្ចឹងប្រយោគហ្នឹងគឺបង្ហាញពី present habit ទម្លាប់ក្នុងពេលបច្ចុប្បន្នMy daughter does the washing up every morning. My daughter does the washing up every morning. កូនស្រីរបស់ខ្ញុំបោកគក់ណា washing up ហ្នឹងបោកគក់ជារៀងរាល់ព្រឹកអញ្ចឹងសកម្មភាពហ្នឹងគឺវាកើតឡើងទៀងទាត់នៅពេលវេលាណាមួយបង្ហាញពី regular. She washes her hair twice a week. She washes her hair twice a week. នាងកក់សក់2ដងក្នុងមួយសប្តាហ៍ My cousin does the washing on Sundays. My cousin does the washing on Sunday បានន័យថាជារៀងរាល់ថ្ងៃឲ្យតែថ្ងៃអាទិត្យហ្នឹងគឺគាត់បោកគក់កៅអៅរបស់គាត់ហើយ I usually get up at 5 o'clock in the morning. I usually get up at 5 o'clock in the morning. ខ្ញុំតែងតែក្រោកពីគេងនៅម៉ោង5ពេលព្រឹក I rarely go for a walk at night. I rarely go for a walk at night. ខ្ញុំកម្រដើរពេលយប់ណាស់ We often pay attention to our course. We often pay attention to our course. ពួកយើងតែងតែផ្ដោតឬក៏យកចិត្តទុកដាក់ទៅលើវគ្គសិក្សារបស់ពួកយើង Marie doesn't often drink coffee. Marie doesn't often drink coffee. Marie គាត់មិនសូវផឹកកាហ្វេអញ្ចឹងគឺប្រយោគទាំងអស់ហ្នឹងបង្ហាញពីសកម្មភាពមួយកើតឡើងនៅក្នុងពេលបច្ចុប្បន្នហើយវាខ្លះជាសកម្មភាពដែលកើតឡើងម្ដងហើយម្ដងទៀតសកម្មភាពខ្លះគឺជាទម្លាប់បន្ទាប់ពីចប់ពីឧទាហរណ៍នេះទៅយើងមើលរបៀបប្រើទី2របស់វា The present simple is used to express a fact which is always true បានន័យថា present simple ហ្នឹងគឺយើងប្រើមកបង្ហាញពីអ្វីមួយដែលជាការពិតហើយវាតែងតែត្រឹមត្រូវគឺវាត្រូវជានិច្ច ឥឡូវយើងមើលឧទាហរណ៍របស់វា
The earth goes around the sun. The earth goes around the sun. ផែនដីវិលជុំវិញព្រះអាទិត្យ អញ្ចឹងវាគឺជាការពិតមួយហើយ Vegetarians don't eat meat. Vegetarians don't eat meat. អ្នកញ៉ាំបួសអត់ញ៉ាំសាច់ទេ The earth has a round shape. The earth has a round shape. ផែនដីមានរាងមូល The sun rises in the east. The sun rises in the east. ព្រះអាទិត្យរះនៅទិសខាងកើត The sun set in the west. The sun set in the west. ព្រះអាទិត្យលិចនៅទិសខាងលិច អញ្ចឹងព្រះអាទិត្យរះនៅទិសខាងកើត ហើយលិចនៅទិសខាងលិច វាគឺជា fact មួយដែល always true. Water boils in 100 centigrade. ទឹកពុះនៅសីតុណ្ហភាព100អង្សាសេ The present simple is used to express a fact which stay the same for long time. Present simple គឺប្រើបង្ហាញពីការពិត ហើយវាបង្ហាញពីគេ គឺវាអ្វីមួយដែលកើតឡើងហ្នឹងគឺវានៅដដែលហើយរយៈពេលយូរ Example I live in a flat in the center of town. ខ្ញុំរស់នៅក្នុងផ្ទះល្វែងនៅឯទីក្រុង កណ្ដាលទីក្រុង center of town. My elder brother works in an export and import company. Export and import ក្រុមហ៊ុននាំចេញនាំចូលណា បងប្រុសរបស់ខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុននាំចេញនាំចូលមួយ Nurse look after patients in hospital. គិលានុបដ្ឋាយិកាមើលថែអ្នកជំងឺនៅក្នុងមន្ទីរពេទ្យ My father works in a ministry of interior. ឪពុករបស់ខ្ញុំធ្វើការនៅក្រសួងមហាផ្ទៃ បន្ទាប់ពីយើងមើលការប្រើរបស់ present simple ហើយឥឡូវយើងមកមើលចំណុចសម្គាល់សំខាន់មួយទៀត យើងមកមើលចំណុចសំខាន់របស់វាក្នុងការប្រើជាមួយនឹង third person singular subject ជាមួយនឹងប្រធានឯកវចនៈ អញ្ចឹងលក្ខខណ្ឌទី1 add s to verb អញ្ចឹងគឺយើងថែម s ទៅលើកិរិយាសព្ទនៅពេលដែលវាប្រើជាមួយ third person singular ឧទាហរណ៍ពាក្យ stop យើងដូរទៅជា stops laugh laughs hit hits wear wears run runs beg begs come comes អញ្ចឹងគឺយើងថែម s ទៅលើកិរិយាសព្ទទាំងអស់ហ្នឹងវានៅមានច្រើនទៀតប៉ុន្តែនេះខ្ញុំគ្រាន់តែលើកមកជាឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាទេណាអញ្ចឹងយើងមើលចំណុចសម្គាល់ទី2គឺយើង add es to verb that end in ss sh ch ហើយនឹង o អញ្ចឹងគឺយើងថែម es ទៅលើកិរិយាសព្ទទាំងឡាយណាដែលបញ្ចប់ទៅដោយ ss sh ch ហើយនឹង o ឧទាហរណ៍ kiss kisses miss misses brush brushes wash washes watch watches go goes do does អញ្ចឹងពាក្យទាំងអស់ហ្នឹងគ្រាន់តែជាឧទាហរណ៍ទេយើងនៅមានពាក្យជាច្រើនទៀតខ្ញុំលើកមកបង្ហាញអ្នកទាំងអស់គ្នាខ្លះៗណាឲ្យដឹងពីលក្ខខណ្ឌរបស់វាកុំមកថាហេតុអីក៏ពេលខ្លះមានតែ s ពេលខ្លះមាន es វានៅមានមួយទៀតថែម ies អញ្ចឹងយើងមើលលក្ខខណ្ឌទី3 verbs that end in a consonant plus y change y to ies អញ្ចឹងកិរិយាសព្ទទាំងឡាយណាដែលបញ្ចប់ដោយព្យញ្ជនៈមួយបូកជាមួយ y អញ្ចឹងគឺយើងដូរ y ទៅជា ies សម្រាប់កិរិយាសព្ទណាអញ្ចឹងមើលឧទាហរណ៍ try tries cry cries tidy tidies
fly flies bury buries study studies អូខេអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានតាមទស្សនាវីដេអូនេះពីដើមដល់ចប់ហើយខ្ញុំនឹងធ្វើវីដេអូមេរៀនផ្សេងទៀតចែកជូនដល់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាតម្រូវការថាចង់ដឹងមេរៀនណាមួយអាចសួរឬក៏ប្រាប់នៅក្នុង comment បានខ្ញុំនឹងព្យាយាមធ្វើអ្វីដែលអ្នកទាំងអស់គ្នាចង់ដឹងចង់ចេះចែករំលែកណាអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយThank you so much for watching my video. See you next time. Bye bye.